សួស្តីអរណបប្រូ NC ទាំងអស់គ្នា។វានេះគឺជាវាដែលយើងមកស្ទូចត្រីនៅលើទូកកន្លែងនេះគឺជាកំពង់ផែយើងអឺអឺ Mr យ៉ាយ៉ា Mr ស្អីទៅបាទភ្លេចបាត់ហើយគាត់ទេមកឲ្យយើងមកស្ទូចត្រីព្រោះឲ្យយើងបានណាត់គាត់ហើយនេះលោកតានេះបាទហើយកន្លែងនេះទូកមាន2ពេលនេះទូកទូកទី1ហើយទូកទី2ខ្ញុំឡើងទូកទី2ជិះទៅស្ទូចត្រីសិនហើយកន្លែងនេះជិះជាមួយគេបងប្អូន ជាស្ទូចមួយគេហើយកន្លែងនេះអ្នកបើកទូកហើយគេនេះពីរអ្នកដៃគូគេហើយគេចាប់ផ្ដើម update ដង update អីយើងចាប់ផ្ដើម update ដងរបស់យើងផងដែរកន្លែងនេះហើយទូកយើងនៅសល់1នាទីទៀតបានចេញដំណើរព្រោះអីស្ទូចត្រីនេះគេបើកទៅកន្លែងកដាលមុខសមុទ្រនោះគេបើកទៅនោះហើយបានយើងស្ទូចបានព្រោះយើងស្ទូចធម្មតាក៏បានដែរអានេះយើងជិះទូកយើងព្រោះយើងទិញឲ្យលុយគេអស់2000កាក់បងប្អូនបានជិះទូកនេះបានហើយខ្ញុំដល់ពេលខ្ញុំដើរចូលដើរឡើងគេទេកំងទេហៅឲ្យយើងមកស៊ូយព្រោះវាចិត្តដល់ម៉ោងបងប្អូននេះស៊ូយនៅលើទូកនេះមានតែ3នាក់ទេកន្លែងលោតរូបមនុស្សហើយយើងចាប់ផ្ដើម update ដងហើយដងគេទៅនៅឲ្យមើលដងខ្ញុំស៊ូចមិនងាយបានត្រីទេបងប្អូនអើយហើយទូកឡើងលយនេះទូកទី2អឺទូកទី1យើងឡើងលើទូកនេះទូកជិះបាន10នាក់មិនមែនគ្នាមកលេង10នាក់ជិះបានទាំង10នាក់ហើយនាទីនៅសល់20នាទីទៀតហើយចាហើយកន្លែងនេះខ្ញុំចុចចូលមើលគេទៅខ្ញុំមកខ្ជិល add friend ជាមួយគេព្រោះអីដើរ add friend គេពេកនំតែអន់ទេអញ្ចឹងខ្ញុំអត់ add ទេ។ហើយកន្លែងនេះ Mister នោះដូចជនជាតិអឺស្អីគេទេបាទរុំខ្សែងលើក្បាលបន្តិចស្អីបន្តិចហើយមុខខ្មែរឥឡូវទូកយើងចាប់ផ្ដើមចេញដំណើរ Let's go Mister បើកទូកហើយទូកយើងចេញម្ដងទាំងពីរមកចេញម្ដងទាំងពីរដោយសារអីដោយសារខ្ញុំអ្នកទិញទាំងពីរទូកនេះខ្ញុំទិញខ្ញុំបង់លុយគេទាំងពីរដល់ពេលចឹងទៅអាយ៉ានិយាយច្រឡំបងប្អូនយ៉ាទូកនេះខ្ញុំជួលគេទាំងពីរខ្ញុំជួលគេទាំងពីរច្រឡំថាទិញមានមានលុយណាទិញទូកគេទូកគេលក់ថ្លៃចងប់អានេះយើងជួលគេទាំងពីរហើយខាងនោះអត់មានមនុស្សជីដោយសារខ្ញុំជួលចោលជួលចោលមួយចុចច្រឡំជួលទាំងពីរហើយតែនេះយើងឡើងទូកទី1មកមួយពុកនេះហើយនេះម្នាក់ស្រីនេះគេពងតែត្រៀមជើងស៊ូយបងឥឡូវចាប់ដើមត្រីចាប់ដើមលិចមកហើយកន្លែងនេះខ្ញុំចាប់ដើមបោះសន្ទូចទៅដាក់បាច់ស៊ីបដល់ចូលគីឡូកន្លែងនេះកន្លែងគីឡូរួចបាត់បងប្អូនហើយចង្រៃយកកន្លែងត្រីខំខំត្រីនេះត្រីធំធំបងប្អូននេះកន្លែងទាញវាអត់បានទេបងប្អូនព្រោះអីដងយើងអន់ហើយណាមួយស៊ូចអត់បានទេអញ្ចឹងហើយនេះគេដងល្អគេស៊ូចបានស៊ូចបានហើយខ្ញុំពងរកកន្លែងទិញដងថ្មីដែរហើយនេះខ្ញុំស៊ូចបានដែរស៊ូចបានត្រីទូចទូចកន្លែងនេះហើយអាទូកទី2នោះខ្ញុំស៊ូចបានត្រីធំធំខ្ញុំអឺចាំទៅមុខទៀតយើងជិះទូកទី2កន្លែងនេះយើងស៊ូចយកត្រីទូចម្ដងដោយសារត្រីធំដាក់ចុះរួចដាក់ចុះរួចអញ្ចឹងយើងយកត្រីទូចទៅយ៉ាហើយកន្លែងនេះយើងបោះនុយឆ្ងាយពេកបងប្អូនបោះនុយឆ្ងាយទៅត្រីវាអត់ងាយស៊ីនេះខ្ញុំស្រេស្រង់ហើយកន្លែងនេះគឺបោះអាស្អីគេនឹងមកលេងដាក់បាច់វត់យកបាច់វត់យកហ្មងគេដាក់អឺស្អីដូចជា skin ក៏មិនទេបងប្អូននេះយកត្រីស៊ីមកវត់ខ្លួនឯងត្រីស៊ីមកវត់ខ្លួនឯងបាច់ហត់ទេនេះបោះទៅហើយខ្ញុំច្រឡំទៅស៊ូចតាត្រីទូចភ្លេចថានឹងយើង skin មិនក៏ស៊ូចបានដែរបងប្អូនសាមចុយហើយបាទត្រីផ្កាយ2នេះហើយនេះអចុយយ៉ាឥឡូវយើងស៊ូចអាធំនេះមួយទៀតបងប្អូនដាក់បាច់វត់ខ្លួនឯងនេះបងប្អូនកន្លែងនេះត្រីធំស៊ីឥឡូវហើយហើយទូកយើងនៅសល់តែ1នាទីជាងទៀតទេកន្លែងនេះត្រីធំនេះដូចជាស៊ីដែរបងប្អូនស៊ីខ្ញុំស៊ូចបានដែរកន្លែងនេះខ្ញុំបានដែរនេះបានតែបានទៀងតដាប់តដួសបងប្អូនកន្លែងនេះបានតុងតុងសមុទ្របងប្អូនហើយទូកយើងអឺត្រីយើងមានច្រើនបងប្អូនត្រីព្រោះយើងមកនេសាទវគ្គនេះមកក្តារសមុទ្រត្មងជិះទូកមកអញ្ចឹងទៅស្បូរត្រីស៊ីនោមនោមបកៃចូលយកកន្លែងបានទៀតតុងចូលទៅតុងផ្កាយមួយមានបានត្រីល្អគេដែរកន្លែងហើយអឺនារីម្នាក់នឹងស៊ូចយកស៊ូចយកទៅមកនោះអែបខ្ញុំនោះហើយខ្ញុំស៊ូចទៅស៊ូចធម្មតាដែរកន្លែងត្រីខ្ញុំបោះដាក់ឲ្យចំវាទៅត្រីនេះស៊ីក្លឹបទៀតចូលមកពេលគេដាក់អា skin នោះទៅវាត្រីដាក់បាច់ស៊ីដាក់បាច់ស៊ីមកបងប្អូនយល់អានេះស៊ីមកវត្តខ្លួនឯងមកបានត្រីចម្លែកមួយកន្លែងនេះហើយឡើងចម្លែកអាត្រីហ្នឹងតែនេះនេះត្រីល្អល្អមកនៅខ្ញុំមិនដឹងទេអញ្ចឹងលើកក្រោយខ្ញុំជិះទូកមកខ្ញុំជិះមកមួយគេទៀតព្រោះអីស៊ូចបានស៊ូចបានមកគេដាក់អា skin ហ្នឹងអញ្ចឹងទៅបានមកចូលត្រីច្រើនមែនតើហើយកន្លែងនេះវានៅតែលោតស្បែកអរឿងត្រីបានត្រីច្រើនអញ្ចឹងវាលោតរំភើបបងបងប្អូនហើយអញ្ចឹងទៅវា អស់អា skin នោះយើងស៊ូចលេងបានដោយសារដងយើងវាអន់នេះគេស៊ូចចូលសគីឡូ OK វត្តបានវត្តបានផុសគេរបស់ខ្ញុំវត្តរួចវត្តរួចបងប្អូនចាត្រីស៊ីនៅស៊ីមកទាញហើយតែម្ដងកន្លែងរួចទៀតបងប្អូនហើយអាត្រីនេះវាស៊ូចរួចស៊ូចរួចកម្មចៃយ៉ានោះអានោះវាត្រីនេះវាដល់ម៉ោងវាបងប្អូនដល់ម៉ោងវាវាលេងស៊ីបណ្ដោយវាហែចេញពីទូហើយទូយើងចាប់ដើមបើកបន្តទៅផែវិញបងប្អូនវេយើងចប់ម៉ោងជួលគេហើយអញ្ចឹងទៅគេបើកទៅផែវិញហើយផែនោះនៅចិត្តនេះដែរទេអញ្ចឹងទៅយើងឡើងទៅផែវិញហើយកន្លែងនេះខ្ញុំជិះទៅផែវិញធម្មតាទៅនេះយើងមើលអាទូកទី2អត់ឃើញអឺទូកទី1បងប្អូនរកអឺទូកទី2រកអត់ឃើញវាអត់ឃើញវាមកដែរនេះមកតែទូកទី1របស់យើងតែអាទូកទី2នឹងទៅដល់ណាបាត់ហើយនោះជួលអាទូកទី2នោះយើងជួលអត់មនុស្សហើយកន្លែងខ្ញុំចាប់ដើមគេអត់ទាន់បើកទ្វារឲ្យយើងចោះច្រឡំលោតកន្លែងច្បាស់ទីនេះគេបើកឲ្យយើងចោះហ្នឹងទីនេះយើងចុច claim មកវាបានស្អីគេទេកូនបាល់សញ្ញាសួរនេះគេបើយើងចោះខ្ញុំចោះទៅហើយនេះឡានកូនជ្រូកគេទុកចោលមួយថ្ងៃហើយពេកនោះដើរទៅណាទៅណីហើយនេះទូទី2ខ្ញុំស្លឹងរកមើលអត់ឃើញទេខ្ញុំឆ្ងល់ហើយខ្ញុំទៅតាមយីពេកនោះទៅស៊ីផ្សិតស៊ីអីទៅហើយកន្លែងនេះយើងកាត់មកវីដេអូទី2អឺជីទូកទី1វិញបងប្អូន OK អញ្ចឹងយើងចូលមកដល់កន្លែងលើទូកទីទី2បងប្អូនទូកទី2នេះខ្ញុំមកម្នាក់ឯងទេបងប្អូនហើយមកម្នាក់ឯងហើយដូចស៊ូចអត់សូវបានត្រីទេបងប្អូនកន្លែងនេះខ្ញុំចាប់ផ្ដើម update ដង update អីវាពេញទៅនាទីយើងចាប់ផ្ដើមឡើងហើយអ្នកបើកទូកគាត់កំពុងតែប្រុងចាប់ផ្ដើម start បើកទូកទៅហើយបងប្អូនទូកគេចាប់ផ្ដើមចេញដំណើរទៅរឹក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 ទៅហើយយើងជួលតែមួយដែលវគ្គមុនខ្ញុំចុចអាវគ្គខ្ញុំដបវីដេអូដំបូងនោះវាច្រឡំជួលពីរនេះខ្ញុំជួលតែមួយជួលតែមួយចាប់ផ្ដើមគេទេនាំយើងទៅកន្លែងស្ទូចត្រីហើយឡើងទៅនៅបងប្អូនមើលម៉ាស៊ីនទូកគេនោះមកចូលអីមិនរស់ទេបងប្អូនហើយកន្លែងនេះហើយយើងស្រែស្រងមើលអ្នកបើកទូកជំនាញមែនតើដៃគេនោះយើងជិះទូកតែម្នាក់ឯងវគ្គនេះ solo បងប្អូនស៊ូចមកដល់កន្លែងនេះគេឈប់ឲ្យយើងស៊ូចហើយខ្ញុំចាប់ដើមដើរស៊ូចត្រីតែខ្ញុំស៊ូអត់អត់ងាយបានទេបងប្អូនស៊ូចរួចស៊ូចរួចដែរទេកន្លែងនេះខ្ញុំខ្ញុំមើលខ្ញុំស៊ូចអានោះនាំបាក់ចុះនាំបដ ாய் ចូលវាដូចជាឃ្លានចំណីបាទនេះរួចបាទកន្លែងនេះខ្ញុំរៀងខឹងដែរខ្ញុំស៊ូចអាធំនេះមួយទៀតស៊ូចអាធំមួយនេះដឹងមើលមើលវាស៊ីទៀតស៊ីទាញយកនេះខ្ញុំចុច skin ទូរស័ព្ទមែនតើបងចុចមកទៅហឹងរួចទៀតចាប់ដើមខ្ញុំខឹងខ្ញុំស៊ូចអាទូចម្ដងខ្ញុំលែងស៊ូអាធំមកវានេះខ្ញុំស៊ូយកទូចទូចសិនឲ្យវាស៊ីកុំឲ្យខាតយើងជួលទូកវាមកអស់ច្រើនអញ្ចឹងទៅយើងស៊ូអាធំធំឲ្យរួចពេកអញ្ចឹងទៅវាខាតអញ្ចឹងយើងស៊ូអាទូចទូចសិនទៅចាំលើលើក្រោយយើងមកមួយគេបានយើងស៊ូចបាទធំធំដងយើងវាអន់យើងទៅរកកន្លែងទិញឃើញបងប្អូនអាតានេះស៊ូចមកវារួចរួចដែរបងប្អូនត្រីយើងស្ទើក៏រួចដែរដឹងមិនវានេះយើងនៅលើទូកនេះឯងស៊ូចយកស៊ូចយកទៅគ្មាននរណាមកដដើមត្រីរបស់យើងទេនេះស៊ូចបាច់រួចទៀតខ្ញុំចាប់ដើមខឹងខ្ញុំប្រត់អញខ្ញុំទៅស៊ូចអាត្រីទូចបដ ாய் ស៊ូអានេះដូចជារួចទៀតបងប្អូនអានេះដូចជារួចវានោមនោមចង់ធ្លាក់មនុស្សចូលទឹកបងប្អូននោមទៅរួចទៀតខ្ញុំថាមិនដឹងស៊ូយ៉ាងណាទេខ្ញុំស្រេស្រង់រកតែទូចមែនតើដើម្បីឲ្យវាបានចូលប្លង់ចូលខ្នាតរបស់យើងនេះវារួចរហូតបងប្អូនហើយហើយទូកយើងនៅសល់តែ1នាទីជាងទៀតទេខ្ញុំស្រែអាទូចវិញម្ដងនេះស៊ូអាទូចអាទូចនេះស៊ីដូចជាបានកន្លែងនេះបានដាក់បាច់មកភឹបទាញមកបានបដៅកន្លែងនេះកាយមួយដល់ត្រីកាក់កាក់បងប្អូនត្រីកាក់កាក់យកទុកសឡមកជូជូយូនជាមួយផ្លែតគូនផ្លែអីយើងពូតប្រាំងពូតអីបងប្អូនយើងស៊ូវាយកទុកឲ្យច្រើនក្នុងកតាបហើយបើយើងទៅដាក់នឹងចាំនៅក្នុងអាវយកអានេះនោមយកបដ ாய் អាទូចនេះឈ្មោះឲ្យនោមលឿនមែនទេខ្ញុំស៊ូចហើយអានេះអាត្រីក្រហមក្រហមអាត្រីដូចត្រីបិសាចមិញបងប្អូនត្រីស៊ីមនុស្សអានេះស៊ីនោមយកនោមយកបដ ாய் នេះរួចដែរអានេះវាធំវាធំជាងស៊ូចរួចបោះមកនេះនេះដូចជាបានអាក្រហមនេះចាំមើលមើលតែហ្នឹងវាស៊ីលឿនដែរហ្នឹងស៊ីលឿនខ្ញុំស៊ូចចូលវាដូចជាបានអឺនេះបានផ្កាយមួយវាស្ទើអញ្ចឹងទៅស្ទើផ្កាយស៊ូចបានតែត្រីចម្លែកអញ្ចឹងវាលោតស្បែកអបានតែត្រីថ្មីត្រីនៅថ្មីវាលោតស្បែកអអា hero ហ្នឹងហើយយើងចាប់ផ្ដើមស៊ូចបន្តទៅស៊ូចស៊ូចហើយនាទីយើងចាប់ផ្ដើមអស់ហើយទូគេជួលគេគេកំណត់នាទីបងប្អូន ទៅដល់ម៉ោងគេទៅវិញហើយគេគិតលុយដូចយើងជិះសេះហោះស៊ីអីតាមកន្លែងកំសាន្តនានាអញ្ចឹងតែដល់ម៉ោងគេគិតលុយហើយបងប្អូននេះស៊ូចូលគីឡូចូលអន្ទង់មួយទៀតអន្ទង់យកទៅឆាក្តៅក្លែមយេឆ្ងាញ់អន្ទង់នេះអន្ទង់សមុទ្រអឺអន្ទង់ជប៉ុនបងប្អូនបងប្អូនដែលហូបអន្ទង់ជប៉ុនអន្ទង់ជប៉ុនឆ្ងាញ់អន្ទង់ជប៉ុនពណ៌ខ្មៅខ្មៅដូចមិនអញ្ចឹងហើយនេះរៀបស៊ូចទីអស់អាប៉ែនេះបើកទូចទៅវិញលឿនចយឯនេះរកស៊ូចអាមួយទៀតបានត្រីពងអាស៊ីពងបានអញ្ចឹងញីនដែរកន្លែងមិញអាដើមមុនដំបូងស៊ឺអត់បានបងមុំម៉ៅដែរជួលទូកមកលុយមួយកណោកន្លែងនេះខ្ញុំចុកដើមស៊ូអេបែកកុំឲ្យបើកទូកលឿនមើលអញស៊ូមិនទាន់ហោះអស់ហងអញ្ចឹងយើងមើលម៉ែមកយកទូកយើងចាប់ដើមរត់ចូលផែវិញនោះកន្លែងផែយុទ្ធការនេះបងប្អូនលេងដល់វានេះចូលមកកន្លែងទូកនេះហើយចុចទៅទៅអាកន្លែងនោះនោះតាមួយនោះមកហើយចុចទិញគាត់ទៅជួលទូកទៅយើងនឹងជិះទូកមកស៊ូចត្រីបានហើយបងប្អូនកន្លែងនេះយើង claim ប្រអប់សញ្ញាស៊ូនេះបានស្អីស្អីខ្លះទៀតទៅយ៉ាហើយទូកគេចាប់ដើមបើកទ្វារយើងហើយខ្ញុំចាប់ដើមដើរចេញពីទូកដែរយ៉ាហើយវីដេអូនេះបញ្ចប់ត្រឹមនេះដែរហើយបងប្អូនបើចង់ជិះទូកដូចខ្ញុំនេះមកជួបអតានេះហើយចុចអាខាងក្រោមនេះមកជួលទូកគេនៅទូកទី1ទូកទី2នៅលើអស់នេះចុចមកហើយគេទាលុយយើងហើយហើយ4 10នាទីក្រោយបានគេទេហើយយើងឲ្យមកជិះទូកទូកគេមានម៉ោងចេញមិនមែនចេះតែជិះបានទេហើយចឹងបងប្អូនប៊ីបើបងប្អូនបានមើលវីដេអូនេះដល់ចប់សូមមេត្តាជួយចុច Subscribe Channel ខ្ញុំនេះមួយផងដើម្បីទទួលបានវីដេអូហ្គេមថ្មីថ្មីសូមអរគុណ។